អ្នកជំនាញចិត្តវិទ្យាគ្រប់បន្តមកទទួលជ្រាបពីបន្តទៅនឹងបញ្ញវណភាពប្រចាំថ្ងៃនៃជំងឺកូវីដ -19 នៅក្នុងតំបន់អាស៊ានដោយក្តត្រឹមប្រឹកថ្ងៃទី3ខែតុលាតំបន់អាស៊ានមានអ្នកឆ្លងជំងឺកូវីដ -19 មានការប្រែប្រួលតិចតួចខណៈអ្នកឆ្លងមានចំនួនជាង36.3លានអ្នកគបញ្ជាក់ថាវៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំង8បន្តមកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាល់ឌីវ កាត់ត្រឹមខែ5ខែ3ព្រឹកនៅថ្ងៃទី3ខែតុលាឆ្នាំ2023នេះចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់មានការប្រែប្រួលតិចតួចខណៈអ្នកឆ្លងបានកើនឡើងដោយចំនួនជាង36លាននិង34000អ្នកហើយនៅក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារតែកជំងឺនេះសរុបចំនួនជាង360000និង8000អ្នកផងដែរ ទោះបីជាចំនួនអ្នកឆ្លងថាត់នៅក្នុងគម្រិតតិចទួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងការពីមួយឆ្នាំមុនចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងតំបន់អាស៊ានមានការកើនឡើងប្រមាណជាង២រយអ្នកនេះបើយោងតាមទិន្នន័យពីគិហិតទុំពួរតាមដានការរីករាយជំងឺកូវីដ -19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសដែលមានចំនួនអ្នកឆ្លងច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអបន្តមកគឺប្រទេស ដូនេស៊ីក្នុងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាយដែរនៃជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានកាត់ត្រឹមប្រាក់ថ្ងៃទី2ខែតុលាឆ្នាំ2023វៀតណាមមានអ្នកឆ្លងជំងឺ COVID-19 ចំនួន11,623,524អ្នកនិងអ្នកស្លាប់មានចំនួន43,206អ្នក ឥណ្ឌូនេស៊ីមានអ្នកឆ្លងជំងឺកូវីដ19ចំនួន6,581,3429នាក់និងមានអ្នកស្លាប់ចំនួន151,918នាក់ម៉ាឡេស៊ីមានអ្នកឆ្លងជំងឺកូវីដ19ចំនួន5,126,683នាក់និងមានអ្នកស្លាប់ចំនួន37,175នាក់ ថៃមានអ្នកឆ្លងជំងឺ Covid-19 ចំនួន4,755,743នាក់និងមានអ្នកស្លាប់ចំនួន34,475នាក់ហ្វីលីពីនមានអ្នកឆ្លងជំងឺ Covid-19 ចំនួន4,174,101នាក់និងមានអ្នកស្លាប់ចំនួន66,643នាក់ សិង្ហបុរីមានអ្នកឆ្លងជំងឺ Covid-19 ចំនួន2,588,520នាក់និងមានអ្នកស្លាប់ចំនួន1,5885នាក់មីយ៉ាន់ម៉ាមានអ្នកឆ្លងជំងឺ Covid-19 ចំនួន641,280នាក់និងមានអ្នកស្លាប់ចំនួន19,495នាក់ប្រ៊ុយណេមានអ្នកឆ្លងជំងឺ Covid-19 ចំនួន71522នាក់នឹងមានអ្នកស្លាប់ចំនួន225នាក់ឡាវមានអ្នកឆ្លងជំងឺ Covid-19 ចំនួន218570នាក់នឹងមានអ្នកស្លាប់ចំនួន758នាក់ខណៈកម្ពុជាមានអ្នកឆ្លងជំងឺ Covid-19 ចំនួន1385941នាក់នឹងមានអ្នកស្លាប់ចំនួន3056នាក់